បងប្អូនថ្ងៃនេះគឺខ្ញុំមកធ្វើមីហាលកូនកាត់ lang មួយឆ្នាំផ្ទៀះធំសម្រាប់ញ៉ាំខ្លួនឯងនឹងចែកគ្នាៗអ្នកចិត្តខាងញ៉ាំជាមួយផងដែរសម្រាប់មីហាលមួយឆ្នាំផ្ទៀះធំនេះបងប្អូនទាំងអូនគ្នាបើសិនជាបានសាររសជាតិហើយគឺថាញ៉ាំខ្លាំងមែនទែនសំខាន់ណាស់គ្រឿងផ្សំអត់ញ៉េញៃហើយចំណាយលុយតិចក្នុងការធ្វើទៀតដ មីហើយកូនកាត់មួយឆ្នាំនេះហារូបមុនគឺខ្ញុំធ្វើក localObject ឆាខ្លួនឯងទេប៉ុន្តែលទ្ធផលដែលចេញមករួចទៀតអែមរបស់គេតោះទៅទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាខ្ញុំអរគុណដល់បងប្អូនទាំងអស់គ្នាខ្លាំងមែនទេសម្រាប់ការគាំទ្រវីដេអូរបស់ខ្ញុំកន្លងមកមានរបប4យ៉ាងដែលជំរុញឲ្យខ្ញុំនៅតែបន្តខិតខំផលិតមេតិកាវីដេអូឆាជូនបងប្អូនទស្សនានោះគឺ like share comment នឹង follower បងប្អូនដឹងអត់ react របស់បងប្អូនមួយគ្រាប់មួយគ្រាប់ដែលចុចឲ្យខ្ញុំហ្នឹងគឺមានតម្លៃខ្លាំងណាស់សម្រាប់ខ្ញុំអរគុណដល់បងប្អូនទាំងអស់គ្នាខ្លាំងមែនតើសម្រាប់ការគ្រប់តរថ្ងៃបងប្អូនមុននឹងខ្ញុំចាប់ដំធ្វើមីហិលកូនកាត់ឥឡូវនេះគឺខ្ញុំកំពុងតែធ្វើការបោចចំបើងបោចអីយកទៅឲ្យកោរបស់ខ្ញុំឆៃដោយសារតែថ្ងៃនេះអត់បានច្រុតស្មៅកស៊ីក្រែមក្រាស់មួយថ្ងៃទេកូនថ្ងៃណាអត់បានច្រុតស្មៅឲ្យញ៉ាំទេ តតោពិបោច្បាំងបောက်អីឲ្យកោឆៃរួយបងប្អូនទាំងអស់គ្នាគឺថាស្គីបពេញដៃពេញជើងត្មងអញ្ចឹងហើយខ្ញុំក៏ចាប់ដាំធ្វើការលាងដៃលាងជើងដើម្បីសម្អាតជាតិស្គីបនឹងចាញ់អូយដាក់ទឹកមកកប ாய் មកគឺថាជែកជែកស្រួលខ្លាំងមែនតានតតោបងប្អូនទាំងអស់គ្នាទៅធ្វើមីហិលកូនកាត់ជាមួយនឹងខ្ញុំទាំងអស់គ្នាហើយនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើមីហិលកូនកាត់បងប្អូនមានដូចជាស្បែកដាវពណ៌ស្បាយស្បែកបកក ការ khat na ពណ៌ salted... khieu okay, bon bon. bon, bon ស hmm, ាច់កប៉ះហាត់សាច់កមីផ្សិតមកជលមកទេ thom ស្ពៃទឿករ៉ាត់សាឡាត់អូខេបងប្អូនជាដបងគឺខ្ញុំដាំទឹក Đam អីសិនដើម្បីទុកសម្រាប់ស្រស់មីរបស់យើងឲ្យវាទន់ឆ្អិនល្អហ៊ឹមផ្សែងឲ្យចាក់ចុកមកងសម្រាប់មីហាល់ដែលខ្ញុំកំពុងតែហែកនេះ មានបងប្អូនជាច្រើនប្រកាសជាស្គាល់ហើយជាវិសានៅតាមតពលូចាប់ហួយມັນខ្វះទេបងប្អូនចង់ទិញប្រមាណលោក៏បានដែរមួយកញ្ចប់តែ1000រៀលទេនៅតំបន់ភូមិស្រុករបស់ខ្ញុំមីហាលាគឺត្រូវតែដាក់មកទេហើយបើមិនដូច្នេះយើងមិនដាក់មកទេមិនសមជាឈ្មោះថាមីហលសម្រាប់មីហលកូនកាត់របស់ខ្ញុំថ្ងៃនេះហាបងប្អូនទាំងអស់គ្នាគឺថាហលតែឈ្មោះទេប៉ុន្តែគឺខ្ញុំធ្វើមិនអោយហលទេហើយនេះគឺជាសកម្មភាពរបស់ខ្ញុំកំពុងតែឆ្កឹះក្របមកទេចាញ់ ក្កថាមកទេហលដីសាក្របមែនអត់ក្រោយពីទឹកដាំពុះគ្រក់គ្រក់ហើយយើងក៏យកមីរបស់យើងយកមកស្រស់សម្រាប់មីដែលយើងយកមកស្រស់នេះគឺយើងត្រូវស្រស់វាឲ្យឆ្អិនតែម្ដងបងប្អូនទាំងអស់គ្នានេះបន្ទាប់ពីញុំស្រស់វាឆ្អិនហើយញុំក៏ស្រង់យកវាដាក់នឹងកាច្រែងຕົកឲ្យវាស្រស់ទឹកញុំធ្វើអញ្ចឹងគឺដើម្បីការពែកកំអុយវារិចមីពីព្រោះអីមីហាលដែលខ្ញុំធ្វើនៅក្នុងថ្ងៃនេះឡំមួយឆ្នាំខ្ទះធំច្រើនមែនតែនតំរាំបានញុំរិចស្គួយត្មងហើយខ្ញុំយកមកទេដែលខ្ញុំបានច គ្របរួយយកវាមកស្រស់ទឹកដៅដើម្បីកាត់បន្ថយភាពហិលសម្រាប់ម្តែនេះគឺវាឲ្យសើហលឡេបងប្អូនទាំងអស់គ្នាបន្តែដូចសាតែញុំធ្វើឲ្យគ្មេងៗញ៉ាំដែរអញ្ចឹងខ្លាចពូគាត់ហលអញ្ចឹងឲ្យញុំក៏ធ្វើការស្រស់វាមកតង់ទៀតលាងទឹកលាងឲ្យស្អាតព្រោះឲ្យបានញុំយកវាមកជ្រាំញុំជ្រាំវាឲ្យម៉ត់ឲ្យម៉ត់សុងអញ្ចឹងណាដើម្បីទុកសម្រាប់ដាក់ជាមួយនឹងមីហលរបស់យើង ខ្ញុំដើមទឹកមួយឆ្នាំគទីហើយបន្តមកទីខ្ញុំដាច់ជាមួយនឹងផ្ទំក្ហមមិនទេយកគ្រឿងតែប្រហាត់កញ្ចប់ដែលមាននៅក្នុងមីស្រាប់យកមកចាក់ចូលលើឆ្នាំងបន្ថែមជាមួយនឹងអំ ্বল មី អានេមតេខ្លាញ់របស់វាបងប្អូនទាំងអោកនីខ្ញុំចាក់ចុះក្នុងឆ្នាំងទាំងអស់យើងដាក់ជាមួយនឹងសកសចមួយវេចហើយបន្តមកទៀតយើងក៏ដាក់ជាមួយនឹងអំបលនទីចអំបលសបងប្អូនទាំងអោកនីយើងបន្ថែមជាមួយនឹងទឹកមតេកលាស់ចានបងប្អូនទាំងអោកនីកលាស់កូនចានហ្នឹងណាហើយជាមួយនឹងទឹកប្រេងខ ճ ងមួយវេចដែរខ្ញុំបន្ថែមជាមួយនឹងអំបររដេនទីច ហើយបន្តមកទៀតនេះមកទេចិញ្ច្រាមរបស់យើងនឹងខ្ញុំដាក់ទាំងអស់តែម្ដងខ្ញុំដាក់មកទេចិញ្ច្រាមចូលគឺដើម្បីយកពណ៌ទេបងប្អូនហើយយើងផ្សំគ្រឿងផ្សំអីឲ្យគ្រប់គ្រឿងទៅយើងពឡោຫມើទៅបើមិនជិវាមានរសជាតិឆ្ងាញ់យើងក៏បន្តដាក់ជាមួយនឹងភាសាខ្កោចូលនៅពេលដែលទឹកដាំពុះភាសាខ្កោរបស់យើងចាប់ដាំឆ្អិនសូមយើងយករបស់របរផ្សេងផ្សេងយើងក៏ដាក់លាយជាមួយយើងដាក់ភាសាខ្កោចូលឲ្យຕົកឲ្យវាពុះក្រក់ក្រក់ឆ្អិនភាសាខ្កោទៅសូមយើងដាក់ជាមួយនឹងការ៉ុតដាក់ជាមួយនឹងស្ពៃបកោ ហើយយើងបន្ថែមជាមួយនឹងស្បៃតឺបន្ថែមជាមួយនឹងផ្កាខ្នាពោះឃាវហើយយើងគោត្រឡប់ចង្វល់គ្នាចុះឡើងចុះឡើងអាហ្នឹងបន្លែខ្ញុំដាក់តែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាយើងឆ្លាញ់បន្លែអីផ្សេងទៀតយើងដាក់បន្លែហ្នឹងទៅហើយចុងក្រោយយើងក៏ដាក់ជាមួយនឹងសាច់គោរបស់យើងបន្តមកទៀតយើងក៏ដាក់ជាមួយនឹងស្បៃក្ដៅពោះស្វាយចូលអាហ្នឹងគ្រឿងផ្សំចុងក្រោយឲ្យបងប្អូនទាំងអស់គ្នាហើយយើងគោត្រឡប់គោត្រឡប់ចុះឡើងចុះឡើងទៅຕົកឲ្យវាពុះតិចនេះបងប្អូនអូយតំណងខ្លាំងមែនថ ដែលតាមក្រោយឡង cleen ហ្មងណាបងប្អូនទាំងអស់គ្នានឹករស់ជាតិពេលនឹងណាហើយគ្រឿងផ្សំចុងក្រោយរបស់យើងមួយទៀតនោះគឺផ្សិតម្ជុលផ្សិតម្ជុលនេះគឺយើងត្រូវតែដាក់បងប្អូនទាំងអស់គ្នាដើម្បីបន្ថែមរស់ជាតិរឹតតែឆ្ងាញ់សម្រាប់ញោមណាគឺញោមចូលចិត្តផ្សិតម្ជុលណា ហើយយើងដាក់វាចូលទៅតិចទេវាឆ្អិនហើយសត្វមចុលហ៎វាឆ្អិនលឿនទេអូខេបងប្អូនទាំងអស់គ្នាបន្ទាប់ពីមីហិលកូនកាត់របស់ខ្ញុំឆ្អិនហើយខ្ញុំក៏លើកវាយកទៅដាក់នៅលើក្រែដើម្បីដួសចាយខ្មែងខ្មែងឲ្យពួកគាត់ញ៉ាំហើយខ្ញុំក៏ធ្វើការចាប់មីចាប់សាឡាដដាក់ចូលទៅក្នុងចានឬហើយបានខ្ញុំដួសជាមួយនឹងទឹកមីហិលរបស់យើងចូលពីលើហើយនេះគឺជាសកម្មភាពរបស់ខ្ញុំដួសម្នាក់មួយចានម្នាក់មួយចានឲ្យខ្មែងខ្មែងញ៉ាំ អឺគលៀនណានៅក្នុងចានយើងដាក់ត្របជាមួយនឹងសាឡាត់ដីកនៅលើសាឡាត់យើងក៏ដាក់ជាមួយនឹងសរសៃមីហើយបន្តមកទៀតយើងក៏ដោះជាមួយនឹងទឹកមីហិលរបស់យើងនឹងឯងដាក់ចូលពីលើទៅអឺឥឡូវខ្ញុំដូររីហើយខ្ញុំក៏ធ្វើការចែកខ្មែងខ្មែងឲ្យពួកគាត់ម្នាក់ម Each ចានម្នាក់ម Each ចានញ៉ាំសម្រាប់អូនអូដែលកំពុងតែនៅសិក្សារៀនសូត្រទៅទំនៃពីការសិក្សាតាមតែបបូរមិត្តភ័ក ផាធីធ្វើអីញ៉ាំហើយតែតរឹងនឹកថាមិនដឹងថាធ្វើអីញ៉ាំឲ្យឆ្ងាញ់មွတ်អីចឹងណាណែអូនអូនទាំងអស់គ្នាអាចធ្វើមីហិលកូនកាត់បែបនេះក៏បានដែរដាក់មួយឆ្នាំងខ្ទះប៉ុណ្ណឹងទៅគឺថាចែកគ្នាញ៉ាំពេញផ្ទះតែម្ដងបើមានគ្នាត្រឹម10នាក់អីចូលលុយគ្នាតែម្នាក់3000ណាធ្វើបានញ៉ាំឆ្អែតហើយបងប្អូនទាំងអស់គ្នាឆ្អែតគ្រប់គ្រប់គ្នាតែម្ដងព្រោះអីគ្រឿងផ្សំសម្រាប់ធ្វើມັນជាបបាតរកតេបងប្អូនកឡែងណាក៏មានលក់ដែរអាចរៀបធ្វើមីហិ បងប្អូនគ្នាពីមុនមកគឺថាខ្ញុំចេះតែធ្វើក្លោកកតុកឆាតែនឹងស្អីស្អីតែប៉ុន្តែខ្ញុំចេះតែធ្វើធ្វើទៅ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  អញ្ចឹងហើយខ្ញុំក៏សម្រេចចិត្តថាយកវាមកធ្វើជាវីដេអូចាក់ជូនបងប្អូនទស្សនាតែម្ដងទៅកំផ្លេកជួយស៊ែម្នាក់មួយទុកសារធ្វើញ៉ាំណាអូខេបងប្អូនទាំងអស់គ្នាវីដេអូមីហឺកូនកាត់របស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនទាំងអស់គ្នាមែនតើសម្រាប់ការតំដានទស្សនាកំផ្លេកជួយចុច Follow Page Cambodia មិនសຽງម្នាក់មួយផងណា